អឹមជម្រាបសួរឬក៏សួស្តីអ្នកគ្នាមកជុំមួយខ្ញុំសូស៊ីថ្ងៃនេះខ្ញុំមានអារម្មណ៍ថាដូចជាអត់ចង់ចេញរឿងទេនេះធ្វើអីទៅណាអូនឹកឃើញហើយវាយ ID ទេអញ្ចឹងខ្ញុំអត់តឲ្យ ID ទេឥឡូវនេះផ្ទះយើងហ่ะអូ action មកចឹងណាអូឡើង cute អ្នកគ្នាខ្ញុំអត់តឲ្យ ID ទេចឹងចាំពេលចប់វីដេអូចាំខ្ញុំឲ្យ ID នៅខាងខំឬក៏ខ្ញុំចាំខ្ញុំដាក់ឲ្យនៅក្នុង comment ចឹងណា ចឹងទេចាំខ្ញុំដាក់នៅក្នុង caption មកទៅស្រួលអីចឹងតើមកមកគាត់ចុចនៅលើចំណងចឹងដែរគឺឃើញខ្ញុំហ្មងចឹងណាតោះចូលទៅកាន់ផ្ទះរបស់យើងដែលយើងត្រូវ review អ្វីខ្ញុំដាក់ចំទៅមើលទៅដល់ដូចគំនូហើយដូចគំនូខ្លាំងខ្លាំងនេះតែកុំផលអីគំនូអីទេមកចូលមកទាំងអស់គ្នា Yes អូយមើលទៅខ្ញុំចង់ចូលខ្លាំងហ៎អឺអ្នកគ្នាមុននឹងចូលមកមកកុំភ្លេចជួយ like និង subscribe វីដេអូនេះម្នាក់មួយ ដើម្បីឲ្យខ្ញុំមកបានមួយ K ឲ្យលឿនមកខ្ញុំនឹង giveaway account ខ្ញុំមួយទៅឲ្យអ្នកគ្នាគឺ account នេះតែបើបានមួយ K ហើយខ្ញុំបើបងបងអត់ចង់បានហ្នឹងទេបងបង comment ខាងក្រោមមកថាពេលបានខ្ញុំបានមួយ K ហើយបងបងចង់បានអីហើយខ្ញុំនឹងស្របតាមមតិភាគច្រើនអញ្ចឹងណាតោះចូលទៅកាន់ផ្ទះទាំងអស់គ្នាតែផ្ទះរបស់យើងនេះគឺចូលក្នុងទ្វារមកគឺយើងបានឃើញសាឡុងមួយដែលមុខសាឡុងហ្នឹងគឺមានតុហើយស្លុងមានកូនស្លុងនិងស្លុងធំដែរនេះគឺជាកន្លែងញ៉ាំបាយដែលជាកន្លែងយើងដាក់ម្ហូបដាក់អីជាមួយនឹងតុកអីចឹងណានេះវិញគឺជាទូទឹកកកដាក់អីដាក់ទៅនេះអត់មានហងហើយមកកន្លែងនេះវិញគឺជាកន្លែងនេះឡាបូលាងបន្លែហើយនឹងថតតិចតួចចឹងទៅដែលថតហ្នឹងគឺបើកអត់បានទេអីនេះតែសភាពគេស្អាតហ្នឹងនេះនេះគឺជាបន្ទប់ទឹកដែលបន្ទប់ទឹកហ្នឹងគឺកន្លែងនេះបង្គន់ហើយកន្លែងនេះគឺជាកន្លែងមួយទឹកហើយកន្លែងនេះគឺជាឡាបូលាងដៃនិងកន្លែងទូអីដាក់អាវដែលយើងមុជទឹកហើយយើងរត់ផ្នែកអីចឹងទៅហើយនឹងមានកញ្ចក់មួយផងដែរស្អាតខ្លាំងឯងផ្ទះនេះហេទូតែខ្លឹមហ៎មានរបស់សពគ្រប់បាត់អីហ្នឹងចូលមកដល់កន្លែងនេះបន្ទប់មួយទៀតនេះអូយឡើងស្ជូតបន្ទប់ពេងណែកន្លែងនេះគឺជាទូកៅអៅតែអត់មានកៅអៅសោះហើយកន្លែងនេះវិញគឺជាទូរទស្សន៍ទូរទស្សន៍នេះខ្ញុំអត់ចេះបើកទេព្រោះស្អីខ្ញុំថាកាត់តអញ្ចឹងខ្ញុំសុំអត់ដាក់ហ្មងទៅទី2គឺជាកង់កង់នេះទូចទូចសាហាវហើយដល់ពេលនេះណាគ្នាផ្សាណូនេះឡើងទូចហ្មងនៅក្រុមហ្នឹងហើយនេះណាគ្នាយើងអាចអង្គុយមែនគឺជា summer តែអាហ្នឹងគឺជាមិនដល់វាអង្គុយទេតែអាហ្នឹងគេយកធ្វើជាកណាត់ជួជើងរហូតហ្នឹងហើយអានេះវិញគឺជាតុជាមួយនឹងកៅអីដែលយើងអង្គុយធ្វើកិច្ចការគេផ្ទះធ្វើអីអីចឹងណានៅនេះទៅធ្វើបដាមើលទៅសភាពដែរអានេះវិញចង់បញ្ចប់គេហើយគឺក្រែកេងសាមញ្ញសាមញ្ញតែស្អាតយកទៅផ្ទះនេះហេគឺស្អាតហ្មងអូមួយទៀតហ៎កញ្ចក់នេះឡើង cute អ្នកនរគ្នាហើយខ្ញុំមែនមើលទៅឡើងស្អាតអ្នកគ្នាហឹមឡើងស្អាតហ្មងឯងតើតើមកបរិវេណជុំវិញផ្ទះម្ដងថាមានអ្វីខ្លះខ្ញុំសុំហោះតែម្ដងទៅដើម្បីកុំឲ្យបងបងសុនសាងនេះគឺជាជុំវិញមុខផ្ទះហើយចឹងឥឡូវនេះខ្ញុំមកមើលជិះនេះមើលអូយអត់មានអីទៀតអត់មានផងហ្នឹងតែនៅម្ដុំនេះគឺមានផ្កាស្អាតដែរតើផ្កាផ្កាអស់នេះកន្លែងនេះប្អួចតែប៉ុណ្្នឹងទេដូចជាអត់មានអីផងហ្នឹងនឹងមាននេះឈើឈើបីមកនេះនឹងផ្កាហើយនឹងជាមួយនឹងអឺណាំអង្គុយនេះអង្គុយហ្នឹងគឺស្អាតខ្លាំងមែនតើរបៀបបែបថារបស់ឈើចង់សុំតបបងបងរាល់សំឡេងរបស់ខ្ញុំខុសឆ្គងត្រង់ណាហើយដែលខ្ញុំនិយាយមិនសូវលឺព្រោះខ្ញុំរៀនស្អកកហើយអរគុណបងបងដែលបានទស្សនាវីដេអូដល់ចប់អរគុណបញ្ជាបងបងកុំភ្លេចជួយ like subscribe ផងដែរបានមួយ K លឿនលឿនមកសុំបានមួយ K ខ្ញុំនឹងធ្វើរឿងឲ្យល្អល្អមើលតែម្ដងអញ្ចឹងណាអញ្ចឹងវីដេអូរបស់យើងដល់បញ្ចប់ហើយណែbye bye.